បាទសូមគោរពជំរាបសួរបងប្អូនបងប្អូនថ្ងៃនេះខាងឃ្លាំង OSP 333យើងខ្ញុំបាទមានរថយន្តមួយគ្រឿងចង់បង្ហាញទៅបងប្អូនបាទរថយន្តមួយគ្រឿងនេះបងប្អូនពិតជាស្គាល់ហើយបាទជាប្រភេទរថយន្តលុយស៊ីបាទលុយស៊ី OX 303បាទ303ឆ្នាំផលិត2004បងប្អូនបាទឆ្នាំផលិត2004បាទបាទ option ពាក់កណ្ដាល full បាទពាក់កណ្ដាល full ប៉ុង1ថារថយន្តមួយគ្រឿងនេះបាទនៅតែស្អាតនៅតែមានតម្លៃស័ក្តិសមនឹងបាទបងប្អូននៅប្រើប្រាស់លក្ខណៈគ្រួសារបាទបងប្អូនបាទសម្រាប់រថយន្តមួយគ្រឿងនេះខាងឃ្លាំងទីខ្ញុំធានាជូនបាទมันមានបុកប៉ះពៀទេបាទបងប្អូនបាទបន្ទុកអូតូឆេកបាទ67បាទចន្លោះពី58ទៅ72បាទបន្ទុកបាទมันមានបុកប៉ះពៀទេបាទឡានស្អាតបងប្អូនបាទហើយបងប្អូនបាទអញ្ជើញទស្សនាឡានមួយជុំបាទបាទសម្រាប់រថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនពិតជាស្គាល់ហើយបាទនៅតែស្អាតនៅតែសាមញ្ញសម្រាប់ពុកម៉ែបងប្អូនបាទបាទ OX 303ពុកម៉ែបងប្អូនបាទពណ៌ប្រផេះបាទពណ៌នេះគឺស្រៀងក្រៅប្រមេះបន្តិចស្រៀងស្លាបក្អែកបន្តិចពុកម៉ែបងប្អូនបាទឡាននៅស្អាតមួយជុំបាទពុកម៉ែបងប្អូនបាទបន្ទុក67ចន្លោះពី58ទៅ72បាទពុកម៉ែបងប្អូនបាទឡាននេះស្អាតជុំបាទពុកម៉ែបងប្អូនទស្សនាបាទឡានមួយជុំបាទมันមានបុកប៉ះពៀទេបាទពុកម៉ែបងប្អូនបាទសម្រាប់រថយន្តមួយគ្រឿងនេះបាទបាទចង់ជាក់ទៅពុកម៉ែបងប្អូនបាទខាងឃ្លាំងយើងខ្ញុំបាទតើតើរថយន្តស្អាតស្អាតបានទិញយកមកចែកជូនលក់ទៅឲ្យពុកម៉ែបងប្អូនបាទបាទបើសម្រាប់រថយន្តស្ទើរมันទិញទេបាទពុកម៉ែបងប្អូនបាទខាងឃ្លាំងយើងខ្ញុំបាទកាន់គូការគឺมันទិញទេបាទឡានដែលស្ទើរឡានអីបាទបាទសម្រាប់រថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនយកទៅប្រើគ្រួសារត្រូវហើយបាទព្រោះរថយន្តមួយគ្រឿងនេះនៅស្អាតបាទมันមានទេបុកប៉ះពីបាទហើយតម្លៃក៏ធូរដែរបាទពុកម៉ែបងប្អូនតម្លៃលើតែ high rider តិចតិចតួចទេពុកម៉ែបងប្អូនបាទហើយខាងក្នុងវាពុកម៉ែបងប្អូនគឺនៅស្អាតមានมันអត់មានដាច់លហើយឆ្កឹះឆ្កូតទេពុកម៉ែបងប្អូនបាទបាទសម្រាប់រថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនបាទអាចធ្វើការវាយដូរបាទជាមួយរជនពុកម៉ែបងប្អូនបានបាទឬក៏លុយសុតបាទឬក៏ពុកម៉ែបងប្អូនចង់បងរំលោះអីបាទ25ខែក្រុងបាទมันតម្រូវឲ្យមានទ្រព្យចាំទេបាទពុកម៉ែបងប្អូនបាទឯកសារងាយមានតែសភុគួសារបាទអតញ្ញបានសភុគួសារបាទលិខិតបច្ចៈប្រខែបាទពុកម៉ែបងប្អូនអ្នកធ្វើការពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអ្នករស់ស៊ីបាទមានតែចង់មានក្រដាស់ចំណូលចំណាយប្រចាំសប្តាហ៍ប្រចាំខែពុកម៉ែបងប្អូនគឺអាចបងរំលោះបានហើយបាទហើយចាំសម្រាប់ទុនពុកម៉ែបងប្អូនចូលមុនចាប់ពី 15% ឡើងទៅបាទពុកម៉ែបងប្អូនបាទបាទសម្រាប់យន្តគ្រឿងនេះបាទខាងក្នុងនៅស្អាតពុកម៉ែបងប្អូនបាទมันមានដាច់លហែកយីទេពុកម៉ែបងប្អូនបាទខាងក្នុងពុកម៉ែបងប្អូនជឿទស្សនាខាងក្នុងបាទដូចនេះតែកណ្ដាល full ពុកម៉ែបងប្អូនតែកណ្ដាល full តែកណ្ដាល full បាទវាឲ្យក្រង់ធំបាទហើយប៉ុង1បាទពុកប៉ុង1បាទតបោបើកបាទអីចុចសងខាងបងប្អូនបាទនេះប្រភេទខោក្នុងវាគឺប្រភេទខ្ចីបាទប្រភេទខ្ចីបងប្អូនប្រភេទខ្ចីបាទវាពណ៌ឡានពណ៌ប្រភេទបាទពណ៌ប្រភេទយើងក្នុងវាគឺពណ៌ប្រភេទខ្ចីបាទបងប្អូនបាទសម្រាប់យន្តគ្រឿងនេះពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អីអាចឆាតចូលពេកឬក៏ទំនាក់ទំនងតាម Telegram បាទលេខទូរស័ព្ទបាទមានជាប់ Telegram តែបិទខ្សែពុកម៉ែបងប្អូនបាទហើយសម្រាប់នៅរយន្តមួយគ្រឿងនេះគឺมันមានបុកប៉ះពីទេពុកម៉ែបងប្អូនបាទធានាជូនបាទធានាពុកម៉ែបងប្អូនมันមានបុកប៉ះពីទេបាទហើយម្ចាស់គាត់លេងយ៉ាងទៀតបាទសម្រាប់យ៉ាងនេះបើពុកម៉ែបងប្អូនស្រឡាញ់យ៉ាងនេះលក់ទាំងយ៉ាងនឹងឲ្យតែពុកម៉ែបងប្អូនអត់ស្រឡាញ់យ៉ាងនឹងទេខ្ញុំអាចខាងក្រាស់យើងខ្ញុំអាចដូរយ៉ាងស៊ីនឲ្យពុកម៉ែបងប្អូនបានបាទដូរទៅជាសញ្ញាយ៉ាងស៊ីនបានអញ្ចឹងណាពុកម៉ែបងប្អូនបាទបាទមិនទាស់ទេសម្រាប់ចាត់យ៉ាងបាទមើលបាតក្រោមពុកម៉ែបងប្អូនគឺនៅស្អាតមិនមានទេបុកប៉ះពីតង្កិចអីបាទនៅស្អាតបាទអត់ច្រេះអត់ទេទេពុកម៉ែបងប្អូនបាទហើយបុកប៉ះពីអីតង្កិចនេះក៏មិនមានដែរពុកម៉ែបងប្អូនបាទបាទហើយទឹកស្នាមនៅស្អាតមួយជុំបាទពុកម៉ែបងប្អូនបាទខាងក្នុងឯងក៏មិនមានដាច់ឆ្កែឆ្កូតដែរពុកម៉ែបងប្អូនបាទ
ក្រោយពុកម៉ែបងនៅស្អាតបាទនៅស្អាតពុកម៉ែបងណាក្រោយបាទនេះគេបើកពូតក្រោយអូតូមកបាទបាទមើលខ្ចៅបាទពុកម៉ែបងបាទខ្ចៅមិនមានស្នាមដោះទេពុកម៉ែបងបាទស្អាតបាទពុកម៉ែបងឡាននេះគឺនៅស្អាតមកជុំបាទនៅស្អាតមកជុំណាពុកម៉ែបងណាបាទបាទអញ្ចឹងបងប្អូនអញ្ជើញទស្សនាប្លុកសិនបាទបងប្អូនណាប្លុកសិនបាទបងប្អូននេះប្លុកសិនបាទបងប្អូនណាបាទប្លុកសិននេះមើលធ្នឹមបាទខ្ចៅមិនទាន់មានដោះទេបាទមិនទាន់មានប៉ះមានសៅទេបងប្អូនបាទសំបីតែម៉ាស៊ីនក៏នៅខ្ចៅនៅឃ្យូដែរបងប្អូនណាហ្នឹងហើយឡាននេះខាងក្រាស់យើងខ្ញុំទិញពីម្ចាស់ដើមទី1មកបងប្អូនបាទម្ចាស់ដើមក៏ទិញបាទក៏ទិញស្លឹកពុនបាទហើយឥឡូវនេះគឺបាទពុកម៉ែបងប្អូនទិញទៅគឺម្ចាស់ទី2ហើយបាទពុកម៉ែបងប្អូនណាបាទឡានស្អាតពុកម៉ែបងប្អូនធានាជូនបាទមិនមានបុកប៉ះពីទេបាទសម្រាប់រថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនអាចឆាតចូលភេកឬក៏ខលមកបាទសួរពីព័ត៌មានបន្ថែមបាទអាចខលតាមលេខ៣ខ្សែនឹងបាននៅខាងក្រាស់យើងខ្ញុំដាក់នៅ caption ខាងលើបាទសូមអរគុណសូមជម្រាបលាពុកម៉ែបងប្អូនណាបាទអរគុណ